อนบัดกาจ้องจำน้าบกนึกรอไลน์มาในกบายอนเด้บ้านซึ่งไงมวยอนเลยสวอลมิ้วเมตาเฮียนเด้สมะกำพายอนบัดไงมวยอนบัดกาจ้องจำน้าบกนึกจังใจหรือในสายบันตอบ้าบองคลายลมบักจังบันจังต้องอนจ้าจ้องสำรับอนពីស្គាល់រូបបងតើអូនហត់ទេដែលស្គាល់មនុស្សដូចបងអូនជាមនុស្សល្អជាមនុស្សស្មោះត្រង់គួរតែសមនឹងប្រុសល្អជាងបងក្តីស្រឡាញ់អូនធំធេងខ្លាំងណាស់ពេលខ្លាំងបងខ្មាស់ដល់ថ្នាក់លួចយំអូនស្រឡាញ់បងមនុស្សគ្មានទ្រព្យធនមានតែខ្លួនតាំងចិត្តស្មោះជួយជីវ៉ាអូនមានរឿងមួយចង់សួរបងណាសង្ឃឹមរៀបរាឆ្លើយចេញពីចិនបងត្រូវឆ្លើយពីបិណ្ឌបែបណាក៏អូនតតបើថ្ងៃមួយអូនបាត់ការចង់ចាំសួរអូនណាសង្ឃឹមជីវ៉ាឆ្លើយចេញពីចិត្តអូនត្រូវឆ្លើយពាក្យពិតនេះបែបណាក៏បងតទូបើថ្ងៃមួយបងបាត់ការចងចាំតើអូននៅស្រឡាញ់ស្ម័គ្រនៅក្បែរបងទេបើសិនថ្ងៃមួយបងលែងស្គាល់មីមេតើហ៊ានទេស្ម័គ្រតាមផែបងបើថ្ងៃមួយបងបាត់ការចងចាំតើអូននឹងចាកចេញឬនៅស្នេហ៍បន្តបើអូនខ្លាចលំបាកអូនចង់បាញ់ចប់គប់បងចោលចុះសម្រាប់បងទោះអូនខ្លាចជាអ្វីក៏បងនៅតែស្នេហ៍បើថ្ងៃមួយអូនបាត់ការចងចាំតើអូននៅស្រឡាញ់ស្ម័គ្រនៅក្បែរបងទេបើសិនថ្ងៃមួយបងលែងស្គាល់មានមេតើហ៊ានទេស្ម័គ្រតាមផែបងបើថ្ងៃមួយអូនបាត់ការចងចាំតើអូននឹងចាកចេញឬនៅស្នេហ៍បន្តបើអូនខ្លាចលំបាកចង់បាញ់ចង់ទុកបងចោលចុះសម្រាប់អូនទោះបងខ្លាចជាអ្វីក៏បងនៅតែស្នេហ៍សម្រាប់អូនទោះបងខ្លាចជាអ្វីក៏អូននៅតែស្នេហ៍